វគ្គដំបូងហ្នឹងគាត់មកឆ្លោះគ្នានិយាយមួយម៉ាត់ពីរម៉ាត់ខ្ញុំគុំស្ដាប់មិនបានដែរព្រោះខ្ញុំមិនឡាញ់មួយទឹកឲ្យកូនស្រាប់តែគាត់ក៏ដើរមកនិយាយគាត់ថាណែបើតភ្លើងលើដបូផ្ទះខ្ញុំហើយមិនខ្ញុំនិយាយមិនបានអីប៉ុណ្ណឹងហ្នឹងគេហ្នឹងគុំនឹងនិយាយអីដែរស្រាប់តែស៊ូហេទៅចាប់បោកបងខ្ញុំហ្នឹងទាំងដីហើយគេទាត់មួយជើងខ្ញុំក៏លែងតែឃើញ បងបងពូធំឡើងតែតត បងបងហ្នឹងគាត់ទាត់តែពួរធំហ្នឹងមួយជើងបាក់ចាប់បោកតែពួរធំហ្នឹងហើយគេទាត់មួយជើងទៀត ប្តីវាទៅដល់ ប្តីទៅដល់ណាប្តីមានទៅដល់ណាប្តីណាគឺជួយទួយនិយាយទៅដៃហ្នឹង ចុះបងបង ហើយចឹងចា ច្បាស់ថាបងត្រង់ជាអ្នកតតបងស្រីពូធំ ចា ហ្នឹងណា គាត់មែនហើយខ្ញុំទៅរុញគាត់បាន2ដងទៀតខ្ញុំរុញគាត់លើកទី1រុញច្រានគាត់អត់រួចទេព្រោះគាត់មានធំជាងខ្ញុំទៀតដល់ពេលខ្ញុំខំខ្លាំងពេកខ្ញុំច្រានលើកទី2គាត់ខិតបន្តិច នៅនៅពេលដែលគាត់តតបងស្រីហ្នឹងតាមគាត់មានប៉ះសម្ដីមួយបងស្រីហ្នឹងអត់ ប៉ះប៉ះមកប៉ះសម្ដីមួយម៉ាត់ពីរមួយគ្នាតែមិនដឹងនិយាយអីគេ ហើយបានមកអីតតបងស្រីមួយជើងតែម្ដង ចាគាត់ចាប់បោកចាប់បោកហើយបានគាត់ទាត់ ហើយខ្ញុំសួរទៀតថាតទៅពេលតតហ្នឹងគាត់លូតកូនកន្លែងហ្នឹងអត់លូតកូនទេ អត់នៅគាត់នេះគាត់ធ្លាក់ឈាមតិចតួចមាន ធ្លាក់ឈាមហ្នឹងហើយ ចាហើយដល់ពេលហើយចឹងក៏ខ្ញុំរុញគាត់លើកទី1លើកទី1អត់ចាញ់ក៏លើកទី2ខ្ញុំថាស្អែកខ្ញុំថាបងកុំទាត់គាត់ព្រោះគាត់ពួរធំផងគាត់អត់ព្រមចេញទេដល់ពេលខ្ញុំច្រានលើកទី3គាត់ស្រាប់ទៅទីកាភ្លើងអាមេមកហ្មងបង ទីភ្លើងអាមេ ចាមកសម្លុតខ្ញុំហ្មងចាប្រពន្ធគាត់នឹងស្ទុះហេទៅហើយអ៊ំខ្ញុំអីក៏មកស្ទុះហេមកទាំងអស់គ្នាមក មកមើលកូននេះមិនមែនមកវាយ មក គាត់ មើលគាត់មកមើលខ្ញុំហើយមើលកូននេះ កូននេះទៅនោះ ពេលទីបានដកខ្លួនជុំរករឿងឯងទៀត ចារករឿងនោះទៅប្រពន្ធគេលួចទៅស្ទុះអោបអាវអីដាច់អីតែប្រពន្ធគេទេនៅស្ទុះអោបហ្នឹង ខ្ញុំអត់បានប៉ះ ពួកខ្ញុំអត់មានប៉ះពាល់អីទាំងអស់ បាទបាទ គាត់ពួកខ្ញុំប៉ះពាក្យសម្ដីហ្នឹងប៉ះមែន